cóគ្នារបៀបធ្វើផងដែរបងប្អូនគ្រាន់តែបេះស្លឹកកន្ទួតយកស្លឹកចាស់ចាស់ចំនួន1ក្តាប់ដៃលាងទឹកឲ្យស្អាតយកទៅដាក់ដាំទឹកចំនួន2លីត្ររំងាស់ឲ្យបាន15នាទីទើបយកមកហូបការហូបផងដែរមិនកំណត់ទឹកក៏មិនកំណត់ពេលវេលាដែរបងប្អូនហេវពេលណាហូបពេលនោះចុះសូមបងប្អូនព្យាយាមហូបចាប់ពី3ថ្ងៃឡើងទៅអាការៈបងប្អូនដែលថាមានជំងឺទឹកនោមផ្អែមលើជាតិស្ករលើឈាមនិងឈឺក្បាលនោះនៅចាប់ផ្ដើមបានធូរស្បើយម្ដងតិចហើយសូមអរគុណសូមជម្រាបលាបរិភោគប្រៃខ្លាំងផ្អែមខ្លាំងបង្កផ្លែជារលាកលំបោកក្រពះនិងបញ្ហាតម្រងនោមអាចបង្កផ្លែជាលាងឈាមជាប្រចាំទៀតផងចឹងក៏ឲ្យជូរមកក្តាប់មកយកមកដាំទឹកផឹកចាទឹកឲ្យជូរវាជួយប្រសាទជាតិពុននិងឈាមក៏ដូចជាប្រសាទជាតិប្រៃជូរផ្អែមបានយ៉ាងស្លឹកល្ហុងថ្នាំព្យាបាលជំងឺមហារីកទូទៅគ្រប់ប្រភេទពុកម៉ែបងប្អូនកំពុងមានបញ្ហាកើតជំងឺមហារីកហូបថ្នាំអ្វីមិនជាបងប្អូនអាចសាកប្រើជាមួយនឹងស្លឹកល្ហុងនេះបានបងប្អូនគ្រាន់តែបេះស្លឹកល្ហុងនេះឲ្យបានចំនួន1ក្តាប់ដៃមិនថាខ្ចីឬក៏ថាចាស់ទេបានចំនួន1ក្តាប់ដៃដាំទឹកចំនួន1លីត្រដាំឲ្យពុះរងាស់10នាទីបងប្អូនយកមកហូបការហូបផងដែរបងប្អូនហូបមួយថ្ងៃ3ដង1ដង1កែវព្រឹកម្ដងថ្ងៃម្ដងល្ងាចម្ដងសម្រាប់បងប្អូនដែលមានកម្រិតស្រាលបងប្អូនព្យាយាមហូបចាប់ពី3ខែឡើងទៅជំងឺមហារីករបស់បងប្អូននឹងបានធូរស្បើយហើយសម្រាប់បងប្អូនដែលមានជំងឺមហារីកធ្ងន់ធ្ងរព្យាយាមហូបឲ្យបានរយៈពេល1ឆ្នាំឡើងទៅនឹងបានធូរស្បើយហើយសូមអរគុណសូមជម្រាបលាពិធីកម្ចាត់ស្លេសចេញពីសួតរបៀបប្រើខ្ទឹមស2មើមខ្ទឹមក្រហម3មើមទឹកឃ្មុំ1ខាំដំបូងបកសំបកខ្ទឹមសខ្ទឹមក្រហមរួចការតូចដាក់ក្នុងកំប៉ុងមួយហើយដាក់ទឹកឃ្មុំចូលបិទគម្របទុកមួយយប់ឲ្យចេញជាតិហើយចាំដួសយកទឹករបស់វាពិសារម្ដងមួយស្លាបព្រាមួយថ្ងៃពិសា2 3ដងក៏បានហូបតែ5ដងបានធូរហើយគួរដំគ្រឿងផ្អាប់ប្រៃទឹកកកទើបឆាប់ជាគួរធ្វើដាក់ទុកក្នុងទូទឹកកកចោលសម្រាប់ពេលត្រូវការប្រភពបរទេសបាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំមកធ្វើវីដេអូបាទពាក់ព័ន្ធនឹងបងប្អូនណាដែលថាអស់កម្លាំងលហិតលហីបាទញ័រដៃញ័រជើងកម្លាំងចេះតែស្រុតអានេះហើយនេះថ្ងៃនេះខ្ញុំមកចែកចម្លែកពីដើមស្លឹកបាសនេះមួយបាទហើយមួយទៀតស្លឹកងប់ហើយមួយទៀតគឺស្លឹកឆាយាឬក៏គេហៅបន្លែផ្អែមបងប្អូនបាទគឺ3មុខហ្នឹងណាបាទហើយមួយទៀតគឺពងមាន់2គ្រាប់បាទបងប្អូនយកទៅស្ងោរហូបបាទស្ងោរដូចយើងស្ងោរធ្វើម្ហូបអញ្ចឹងបាទតែនេះថាបងប្អូនហូបទៅដឹងតែមានកម្លាំងបាទមានកម្លាំងព្រឹសមកវិញហ្មងបងប្អូនហូបហើយរយៈពេលតែ10នាទីបាទដឹងខ្លួនថាខ្លួនឯងមានកម្លាំងមកវិញបាទលែងញ័រដៃលែងញ័រជើងលែងហេវហត់បាទគឺមានអត្ថប្រយោជន៍ល្អខ្ញុំធ្លាប់ប្រើហើយបងប្អូនឥឡូវខ្ញុំមកធ្វើវីដេអូចែករំលែកឲ្យបងប្អូនបាទបានជ្រាបបានដឹងទាំងអស់គ្នាបាទហើយវិធីធ្វើគឺងាយៗទេបងប្អូនដូចតែយើងស្លញ៉ាំអញ្ចឹងណាបាទយើងដាក់ទឹកចំនួន1លីត្រទៅណាបាទហើយយើងបេះស្លឹកបាសនេះបាទ1ក្តាប់មកហើយស្លឹកងប់1ក្តាប់មកហើយស្លឹកឆាយាឬក៏ស្លឹកបន្លែផ្អែមហ្នឹងមួយក្តាប់ដូចគ្នាណាបងប្អូនណាបាក់ដាក់3ក្តាប់មួយមុខ1ក្តាប់មុខ1ក្តាប់វា3ក្តាប់ហើយបងប្អូនកុំភ្លេចបាទពងមាន់2គ្រាប់ផងបាទពងមាន់យើងពងមាន់អីក៏បានឲ្យតែពងមាន់បងប្អូនបាទហើយបងប្អូនយកទៅស្ងោរទៅណាបាទស្ងោរទៅដាំទឹកឲ្យពុះហើយបងប្អូនចាំបង់បន្លែ3មុខនេះចូលបាទស្លឹកបាសស្លឹកងប់ហើយស្លឹកឆាយាឬក៏ស្លឹកបន្លែផ្អែមហ្នឹងឯង3មុខហ្នឹងហើយបងប្អូនគោះពងមាន់2គ្រាប់ចូលទៅបាទហើយបងប្អូនថែមអំបិលស្ករប៊ីចេងមកល្មមទៅណាបាទសម្រាប់ឲ្យបងប្អូនទទួលទានតែនេះថាបងប្អូនហូបទៅដឹងតែមានកម្លាំងបើថាឲ្យមានកម្លាំងឲ្យឆាតមកជេរខ្ញុំក៏បានដែរបាទខ្ញុំនិយាយនេះគឺនិយាយការពិតបងប្អូនខ្ញុំធ្លាប់បាទធ្វើរាល់ថ្ងៃបាទញ៉ាំពេលរាល់ថ្ងៃណាបាទបើបងប្អូនមានពេលវេលាច្រើនបងប្អូនធ្វើញ៉ាំរាល់ថ្ងៃទៅណាបាទវាស្ថិតតែបន្លែជំនួយកម្លាំងយើងទាំងអស់បាទកម្លាំងចង់និយាយថាយើងខ្សោះដៃខ្សោះជើងល្វើយលហិតលហីអត់មានកម្លាំងធ្វើការបងប្អូនសាកតាហ្នឹងនេះបាទស្លឹកបាសស្លឹកងប់ហើយស្លឹកឆាយាឬក៏បាទបន្លែផ្អែមហ្នឹងបាទចង់និយាយថាបន្លែផ្អែមនិងស្លឹកឆាយាហ្នឹងវាដូចតែមួយទេបងប្អូនណាតាមតំបន់គាត់ហៅខុសគ្នាបាទអញ្ចឹងគឺខ្ញុំប្រាប់ឲ្យបងប្អូនធ្វើទៅបាទបងប្អូនដាក់ស្ងោរទៅណាបាទដាក់ស្ងោរទឹក1លីត្រហើយបងប្អូនបេះបន្លែបាសនេះ1ក្តាប់ស្លឹកងប់1ក្តាប់ស្លឹកឆាយា1ក្តាប់បាទហើយបងប្អូនដាក់អំបិលដាក់ស្ករវិជ័យមកល្មមទៅណាបាទភ្លក់មើលមកល្មមខ្លួនឯងទៅហើយបងប្អូនកុំភ្លេចគោះពងមាន់2គ្រាប់ថែមទៅលើផងពេលកណាប់
ឆ្អិនហើយបងប្អូនបាទញ៉ាំទាំងបន្លែញ៉ាំទាំងទឹកតែនេះថា10នាទីមិនទាន់ទេដឹងតែកម្លាំងបងប្អូនមកវិញហ្មងបាទតកតងនឹងកម្លាំងបងប្អូនបាទល្វើយដៃល្វើយជើងបាទហេវហត់អីហ្នឹងបងប្អូនសាកបានណាបងប្អូនណាបាទគឺខ្ញុំសាកហើយបានលទ្ធផលល្អណាស់បាទនេះខ្ញុំបេះតាស្លឹកបាសមកមុខទេប៉ុន្តែនៅស្លឹកងប់មួយមុខទៀតហើយនឹងស្លឹកឆៃយ៉ាមួយមុខទៀតអញ្ចឹងបាទវីដេអូខ្ញុំចែកម្លែកមានតែប៉ុណ្្នឹងទេបងប្អូនបាទរកពាក្យសម្ដីខុសឆ្គងក៏សូមអធិស្ឋានតាមការគួរផងបាទអរគុណច្រើនបងប្អូនណាកើតទឹកនោមផ្អែមបងប្អូននេះស្លឹកកទួតអាផ្លែវាជូរបងប្អូនបាទបកកែស័ក្តិសិទ្ធពីមុនគេបាត់ឡើង300និយាយមែនទេបាទគេបាត់ឡើង300ឥឡូវបាទគេបាត់ស្ងោប្រហែលជា3 4 5ឆ្នាំហើយបាទឥឡូវចុះសល់100បងប្អូនពីមុនគេបាត់ឃើញគេបង្ហោះតែខ្ញុំអត់ជឿទេតែខ្ញុំបាទបានយកវាទៅដាំទឹកផឹកគឺថាបកកែស័ក្តិសិទ្ធមែនទេបងប្អូនបាទបងប្អូនណាកើតបាទស្ងោនេះផឹកទៅបកកែមែនទេបងប្អូនមិននិយាយលេងទេបាទហើយជួយចែករំលែកឲ្យបងប្អូនយើងដែលកើតបាទទឹកនោមផ្អែមគាត់បានដឹងផងបាទនេះលឹកកទួតផ្លែវាជូរបងប្អូនបាទបកកែណាបាទតែមួយមុខហ្នឹងឯងបាទបូតវា4 5 ក្តាប់ទៅស្ងោទៅបាទ